ខ្ញុំពិតជារីករាយដែលទទួលបានជាមួយនឹងការអញ្ជើញឲ្យធ្វើជាប្រធានកិត្តិយសហើយនេះក៏ខ្ញុំគួរតែបញ្ជាក់ថាហេតុអ្វីបានជាខ្ញុំទទួលយកនៅតួនាទីជាប្រធានកិត្តិយសនៃសមាគមអុកញ៉ាបានណាស់ថាអ្នកទាំងអស់គ្នាបានផ្ដល់កិត្តិយសឲ្យខ្ញុំជាមួយនឹងការជឿជាក់ទៅលើសមត្ថភាពនិងការដឹកនាំរបស់ខ្ញុំហើយដែលយើងរស់នៅជាមួយគ្នាអររយៈពេលជាង45ឆ្នាំវាមិនមែនជាការចៃដន្យទេប៉ុន្តែកំណត់ព្រួយផ្ដើមរបស់អ្នកទាំងអស់គ្នាដើម្បីអញ្ជើញខ្ញុំឲ្យធ្វើជាប្រធានកិត្តិយសហើយខ្ញុំក៏មិនមែនជាការទទួលដោយចៃដន្យដែរនោះគឺជាការគិតទុកដោយមានទស្សនៈទៀនយ៉ាងច្បាស់លាស់តាំងពីដើមរហូតមកដល់ពេលដែលអស់លោកតែជើញខ្ញុំឲ្យធ្វើប្រធានកិត្តិយសខ្ញុំតែងចាត់ទុកថាវិស័យឯកជនគឺជាក្បាលរថភ្លើងនៃកំណើនសេដ្ឋកិច្ចហើយចំពោះរាជរដ្ឋាភិបាលក្រតតែជាសេដ្ឋវិទូនៃការដឹកនាំផ្នែកយុទ្ធសាស្ត្រក៏ប៉ុន្តែទួលនទីជំរុញសេដ្ឋកិច្ចកំណើនសេដ្ឋកិច្ចវាស្ថិតនៅលើអ្នកដែលមានទុនហើយដែលភាកច្រើនបានខ្លាយខ្លួនទៅជាអ្នកអង្គការដូច្នេះខ្ញុំគួរតែត្រូវកាន់ទួលនទីនេះដែលអ្នកទាំងអស់គ្នាផ្ដល់ការជឿទុកចិត្តច្រើនឆ្នាំមកហើយនោះដើម្បីប្រមូលផ្ដុំនៅជាមួយអ្នកទាំងអស់គ្នាដើម្បីឲ្យអ្នកទាំងអស់គ្នាមានការស្ងប់ចិត្តនិងជឿជាក់បន្តទៀតហើយចលនាឲ្យអ្នកទាំងអស់គ្នាទុកចិត្តទៅលើការវិនិយោគនៅក្នុងទឹកដីកំណើតរបស់ខ្លួន